បាទគោរពជំរាបសួរបងប្អូនប្រិយមិត្តអស់គ្នាបងប្អូនស្វាគមន៍បងប្អូនមកកានការប្រកួតបាល់ដក់បាទចាន់លេងធ្វើការតយបាទខាងតារាងបាល់ទះនេះ PLP មកណា3បាទខាងភូមិអីគេទេភូមិម៉លបាទសង្កាត់ដង្កោបាទរាជធានីភ្នំពេញបាទលេង12ម៉ែត្រស្មើគ្នាបងប្អូនខាងចាន់លេង12ម៉ែត្រដូចគ្នាឥឡូវទាត់ស្វីសចេញពីខាងទូលបារើនោះចាន់លេងជាប់ជើងបារើមើលមកជាប់ជើងបារើបន្ទុក1បារើមើលមកខាង3 1ទល់នឹង0បាទចាន់លេងនេះធ្វើការធ្ងន់ហើយបាទតឲ្យខាងអ្នកទូលបារើ3បាទតរាងជាប់ផ្លូវទូលបារើមើលមកឥឡូវទាត់ស្វីសចេញពីខាង3មួយគ្រាប់ទៀតបន្ទុក1អឺចាន់លេងចាន់លេងបាទយកអត់បានទេបន្ទុក2ទល់នឹង0បាទចាន់លេង0បាទខាង3បន្ទុក2មុនបាទឥឡូវទាត់ស្វីមកមកគ្រាប់ទៀតចាន់លេងលើកទៅក្រោយតម្លាក់មុខចាន់លេងរុញទៅក្រោយមួយទៀតអាយ៉ាកាប់ពីលេងបាទខាង3អូចេញក្រៅបាត់មកមកចេញក្រៅបាត់ឥឡូវបាល់ដូរមកខាងចាន់លេងវិញតបងតបបាល់ឥឡូវទាត់ស្វីសពីលេងបងបាទ0បន្ទុកទល់នឹង2អូស៊ី1វិញបាត់ស៊ី1វិញបាត់មកមកបន្ទុក1មកមកញាស់ឲ្យមកខាងចាន់លេង1ទល់នឹង2បាទទាត់ស្វីសពីលេងមកគ្រាប់ទៀតតាក់ភីលេបាត់ចាន់លេងនេះធ្វើការធ្ងន់ណាស់បងបាទតឲ្យខាងអ្នកទូបរើ3កណោះបើសិតតែកលាករល្អល្អដែរតែលេង12ម៉ែត្រលើកទៅក្រោយលេងកាប់ទៅក្រោយមួយទៀតតម្លាក់មុខអត់ស៊ីលេង3កូន1អត់ឆ្លងទេបងអត់ឆ្លងទេបាទមកគ្រាប់នេះបន្ទុកឡើង3ហើយ3ទល់នឹង1 3ក៏4បួនបងបាទបួនហើយបួនទល់នឹង1បងបាទអស្ចារ្យបាទរាប់បន្ទុះខ្វះខាង3អឺលេងលើកទៅក្រោយមួយទៀតលេងលើកឡើងខ្ពស់ពួរឈោះមួយពីលេងលោតកាប់ចេញក្រៅបាត់ចេញក្រៅបាត់ទៅហើយមកគ្រាប់នេះបន្ទុះ5បងបាទ5ហើយបាទខាង3បន្ទុះ5បាទហើយ5ទល់នឹង1បាទរីករាយទស្សនាបន្តបាទលេងធ្វើការធ្ងន់ឲ្យ1 3កាប់តម្លាក់មុខអាយ៉ាចេញក្រៅបាត់បាទលើបាល់ដូរមកខាងចាន់លេងវិញបងបាទបាទ1បន្ទុកទល់នឹង5បាទឥឡូវចាំមើលបាល់នេះចេញក្រៅបាទទស្សនាបន្តបងបាទបាទលេត្រីមទាត់ស្វីសចេញពីលេងមកគ្រាប់ទៀតហើយយ៉ាស់លើកឡើងខ្ពស់លេងកាប់ទៅវិញលេងលើកឡើងខ្ពស់បាទឈោះមកវិញពីខាង3លេង
លេងមកគ្រាប់ទៀតលេងតលាក់លេងកាប់មួយទៀតលឿនលឿនទៅបានលេងឈូទៅក្រោយបាទឥឡូវនេះលេងតែមួយ3លេង12ម៉ែត្រអាយ៉ាលេងកវាត់មួយទៀតអាយ៉ាអត់អីទេខ្វេមុខអូយទៅដើមគ្នាកាប់ទៅពីលេង3កូនខាងមុខលើកទៅក្រោយឈូមកមួយទៀតចេញក្រៅបាត់ទៅហើយមកមកចេញក្រៅបាត់ទៅហើយបាទថតពីខាងក្រៅក្រៅលីងបាទឥឡូវនេះបន្ទុក2មួយបាទខាងចាន់លេង2ទល់នឹង5បាទ2បន្ទុកខាងចាន់លេងបាទខាង3បន្ទុក5បងប្អូនបាទតាត់ស្វីសពីលេងមកគ្រាប់ទៀតលេងឈូទៅក្រោយតលាក់មុខអត់ឆ្លងទេបន្ទុកបានមកខាងចាន់លេងទៀត3ទល់នឹង5បាទធ្វើបានល្អមែនទេមកគ្រាប់នេះបងប្អូនបាទរីរីទស្សនាបន្តបងប្អូនបាទត្រៀមពីលេងមកគ្រាប់ទៀត3បន្ទុកអាយ៉ាខាង3កាប់ទៅពីលេងមួយទៀតអូទប់បានកាប់មួយទៀតលេងកាប់ត្រឡប់ទៅវិញទប់បានកាប់ទៅពីលេងមួយទៀតទប់បានកាប់ទៅពីលេងមួយទៀតខ្ពស់បាទខាង3ទប់វិញអាយ៉ាលើកមកក្រោយកាប់ទៅពីលេងមួយទៀតកាប់សុតអូកាប់ទៅពីលេងមួយទៀតអូកាប់ទៅពីលេងមួយទៀតអូយកាប់សុតអាយ៉ាតលាក់មុខអោកាប់ទៅពីលេងមួយទៀតអឺកាប់ទៅពីលេងមួយទៀតអូខ្វេមុខចេញក្រៅបាត់ចេញក្រៅបាត់ហើយប្រិមិត្តអរគ្នាបន្ទុក4មួយបាទ4ទល់នឹង5 4 and 5 score មកទឹកមកបាទឡើងតាត់ស្វីពីលេងអោកាប់ទៅពីលេងមួយទៀតអាយ៉ាតលាក់មុខអឺចេញក្រៅបាត់បាទក្របនេះចេញក្រៅបាត់ទៅហើយមុនបាទបាទឥឡូវនេះបាល់ដោបាល់ដោទាត់ស្វីសចេញពីខាង3ត្រឡប់មកវិញចានលេងលើកទៅក្រោយតលាក់មុខអកាប់ពីលេងមួយទៀតអូយស៊ីបាត់មកបាទស៊ីបាត់ទៅហើយពិន្ទុ6បាត់ទៅហើយមកខាង3ពិតជាល្អមែនតើ6ទល់នឹង4បាទខាង3នេះពេញសាច់ណែនមកមកណែណាបាទក្រាស់បាទរឹងចាប់ស្វីចាន់លេងក៏ស្រួលចាប់ទៀតបាទមើលទៅប្រហែលជាដឹងក្បាច់ចាន់លេងស្ទើរតែទាំងអស់ហើយបាទចាប់ក្បាច់ចាន់លេងបានច្រើនបាទឥឡូវត្រៀមមកបងមក6ពិន្ទុបាទលេងថា3ដូចជាមានទំនុកចិត្តខាង3បាទគាត់ដឹងទម្រង់របស់ចាន់លេងបាទតាមរយៈវីដេអូបាទឥឡូវទាត់ស្វីពីខាង3ទួលបរើឈូសមួយទៀតកាប់ទៅពីលេងវិញអលេងកាប់ហើហើអលេងលើកទៅក្រោយអាយ៉ាលេងកាប់ខ្សែត្រង់អឺត្រូវដបូលបាត់ហើយតុបអត់ជាប់ទេមកក្របនេះបាទតុបបាល់កាប់របស់ចាន់លេងអត់ជាប់ទេបងប្អូនបាទបាល់ឡើយទាត់ស្វីពីលេងមកគ្រាប់ទៀតបាល់ដោ4បន្ទុកទល់នឹង6លោតកាប់មួយអត់ឆ្លងទេវ៉ាវមកគ្រាប់នេះឆ្លងគឺវ៉ាវស៊ីហ្នឹងពូមកស៊ីអេម៉ាមកគ្រាប់នេះបាទຕົកទេ
បាទដាក់តែមកកបិតទៅប៉ុន្តែអត់ស៊ីស្ដាយអើលើកឡើងគួរពីលេងតលាក់មុខចិនលេងអាយ៉ាឈូសមួយតុបអូតាក់ពេលេបាត់តាក់ពេលេបាត់មុំបាទឥឡូវនេះពិន្ទុ7ទៅហើយបាទខាង3បាទខាងទូបរើចាប់ផ្ដើមហៅក្រៅហៅក្នុងអមបូនបាទពិន្ទុ7ទល់នឹង4បាទចិនលេងពិន្ទុ4បាទ4 and 7 score បាទចិនលេង4បាទខាង3ពិន្ទុ7អាយ៉ាឈូសមួយចាន់លេងកាប់ទៅក្រោយចាន់លេងលើកទៅក្រោយមួយទៀតតលាក់មុខពីខាង3អូឈូសមួយពីខាង3ຕົកបានពីលេងអាយ៉ាតាំងអតិអតាលេងមុខអើយខ្វេមុខអាយ៉ា3កូននេះវ៉ាវស្អាតមុខស៊ីបាត់ទៅហើយវ៉ាវវ៉ាវ9អាយ៉ា8ទល់នឹង4បាទធ្វើការដូរលេងបងបាទញ៉ាក់សាយតែម្ដងបាទឡើយចាប់ផ្ដើមការប្រកួតជាបន្តប្រិមិត្តអរគ្នាបាទត្រៀមទាត់ស្វេះពីខាង3ចាន់លេងកាប់ត្រឡប់មកវិញអាយ៉ាចាន់លេងខ្សែត្រង់តលាក់មុខចាន់លេងឈូសមួយចាន់លេងមកលើកពោះឈូសមួយទៀតអាយ៉ាតលាក់មុខអឺស្អាតមុខដូចគ្នាអាយ៉ាខ្វេស៊ីបាត់ទៅហើយបាទមកគ្រាប់នេះស៊ីបាត់ទៅហើយមូនបាទ4ពិន្ទុទល់នឹង8ធ្វើការដោបាទត្រៀមស្វីសចេញពីខាងចាន់លេងបាទចាន់លេងចេញក្រៅបាត់បាទទាត់ស្វីសចេញក្រៅបដ ாய் បាទឥឡូវត្រៀមទាត់ស្វីសពីខាង3ត្រឡប់ទៅវិញបាទខាង3នេះណែនណាបាទរឹងតែម្ដងបាទទាំងផ្លែសេវាទាំងក្បាច់បាទឥឡូវទាត់ស្វីសទៅចាន់លេងអោកាស់កាប់ទៅលេងលើកឡើងពោះកាប់ទៅអូយខាង3ឈូសទៅមួយទៀតអលើកឡើងពោះឈូសទៅមួយទៀតអូបាល់ឈូសល្អឈូសទៅមួយទៀតវ៉ាវចាន់លេងកាប់ត្រឡប់មកវិញបាទលើកឡើងពោះចាន់លេងកាប់មួយទៀតតលាក់មុខអោឈូសមួយទៀតស៊ីបាត់ទៅហើយបាទផត់កម្លាំងបាទផត់បាទចំហរបស់ចាន់លេងមកគ្រាប់នេះ9បន្ទុកបងបាទខាង3បន្ទុក9ទៅហើយអូយខាង3នេះពេញសាច់ល្អបងបាទពេញសាច់ហា9ទល់នឹង4គ្រាប់បាទតាត់ស្វីពីខាង3មួយគ្រាប់ទៀតចាន់លេងអោចាន់លេងខ្វេមកអូយស៊ីបាត់ទៅហើយបាទមានតែប្រើក្បាច់ទេប្រើតិចនិចប្រើបច្ចេកទេសបានស៊ីបាទខាង3នេះគាត់ធំពេកបាទឆ្វេងស្ដាំស៊ីនមកខាងមុខបាទស្អិតអីអត់ស៊ីតែម្ដងបាទតាល់តែខ្វេមុខដាច់ដាច់បាទចំណិតសក់បាទសឹងម៉ែតអូយតាល់ស្វីស៊ីបដ ாய் បាទ6យកអត់បានទេបន្ទុក5ទៅហើយបាទខាងចាន់លេងបាទជាមើលទប់ជាប់អត់បងប្អូនបាទ5ទល់នឹង9តាល់ស្វីពីលេងមួយទៀតលើកឡើងពោះកាប់ពីលេងបាទលើកឡើងមួយទៀតចាន់លេងកាប់មួយទៀតស្ដាំចាន់លេងស្ដាំម្ដងអាយ៉ាទៅឆ្វេងចេញក្រៅបាត់ទៅហើយ6ពិន្ទុបាត់ទៅហើយបាទចាន់លេងលេង1 1 1 1បាទ1 1 6ពិន្ទុខាងចាន់លេងវ៉ាវល្អមើលបងមកគូនេះ
បាទជក់ចិត្តតែម្ដង6ពិន្ទុបានទៅខាងចាន់លេងបាទសិចស្កបាទចាន់លេងបាទខាង3នេះ9បាទណាញស្កអាយ៉ាកាប់មកវិញចាន់លេងកាប់មួយទៀតតម្លាក់មុខរុញទៅក្រោយកាប់ពីលេងខ្សែត្រង់កាប់មកមួយទៀតអត់លើកទៅក្រោយចាន់លេងទប់អត់ជាប់ទេមកគ្រាប់នេះទប់អត់ជាប់ទេបងមកលឿនណាស់បាទខាងក្រោយនេះល្អបាទលេង12ម៉ែត្រស្មើគ្នាបាទកាប់មកអស់ដៃបាទកាប់មកអស់ដៃបាទលាត់ទាត់ស្វីពីខាង3បាទលើកទៅក្រោយពោះអាយ៉ាឈូកទៅមួយទៀតតាក់ពេលេបាត់មកមកដោទៅខាងចាន់លេងវិញបាទ6ពិន្ទុទល់នឹង9បាទខុសគ្នា3គ្រាប់បាទនាំមក3គ្រាប់ពីខាង3បាទចាំមើលទាត់ស្វីពីលេងល្អណាស់មកគ្រាប់នេះចាន់លេងកាប់មួយទៀតចាន់លេងកាប់ខ្សែត្រង់អូយចាន់លេងរុញក្រោយមួយទៀតញាក់ចង្កេះក្រោយមួយទៀតចំខ្សែបាត់មកមក7ពិន្ទុទល់នឹង9នោះឡើងមកគ្រាប់ទៀតហើយពីលេងមកលេងមួយមួយទៅកលាករកុមារទេពចាន់លេងកលើចាប់ផ្ដើមបន្តមកមកទាត់ពីលេងមួយទៀតលើកឡើងពោះចាន់លេងកាប់អាយ៉ាស្មើពីលេងចាន់លេងលើកឡើងពោះមួយទៀតអាយូយកាប់ត្រឡប់ទៅវិញអូយលើកឡើងពោះឈូសទៅមួយទៀតចេញក្រៅបាត់8ពិន្ទុទល់នឹង9ទៅហើយល្អមែនតើមកពីចាន់លេងបាទចាប់ផ្ដើមគេហៅថាមានសំទុះឡើងវិញបងមកពីចាន់លេងបាទជិះមើលខាង3ខាង3អាចបិទបន្ទុចាន់លេងឬក៏ចាន់លេងបិទបន្ទុត្រឹម9បាទបន្ទុ8ទល់នឹង9ចាន់លេងអឈូសទៅពីឆ្វេងលើកឡើងពោះឆ្វេងឈូសមួយទៀតតម្លាក់មុខអូយប្រើក្បាច់លើកជើងមួយចាន់លេងរុញស្ដាំចាន់លេងលើកឡើងពោះមួយទៀតកាប់ពីមហុកលើកឡើងពោះឈូសទៅពីឆ្វេងតម្លាក់មុខអាយ៉ារុញក្រោយបាទយកបានឱកាសកាត់ទៅអត់ទេតម្លាក់មុខរុញក្រោយមួយទៀតអូយលើកឡើងពោះចាន់លេងអូយឡង់ដល់ហើយបាទលេងបាល់វែងវែងអាយ៉ាទៅបានវ៉ាវកាប់មួយទៀតនេះអូយអឈូសត្រឡប់ទៅវិញចាន់លេងឈូសទៅមួយទៀតតម្លាក់មុខអត់ស៊ីចាន់លេងទេអូជូមួយទៀតអស់ចំហើលីងបាទប៉ុន្តែអត់ឆ្លងបងមកអត់ឆ្លងអូយចាន់លេងជាប់ជើងបាត់ហើយមិញនេះបន្ទប9ស្មើទៅហើយណាញអណាញស្កវ៉ាវគូនេះជក់ចិត្តហ្មងបងបាទឥឡូវចាប់ផ្ដើមបន្តមកបាទទាត់ស្វីពីលេងលើកឡើងពួរវ៉ាវលើកឡើងពួរមួយទៀតឈូសទៅពីខាង3កងស្ដាំឈូសមួយទៀតតម្លាក់មុខអត់ស៊ីលេងទេកាប់ទៅមួយទៀតទប់បានពីលេងនេះអាយ៉ាកាប់ពីលេងមួយទៀតត្រូវតបូលបាត់ទៅហើយអូយ10ទល់នឹង9បាត់ទៅហើយមុនមកបិទពិន្ទុ9ហើយឥឡូវមិនចេះបើគាំងឬក៏យ៉ាងណាល្អណាស់បងបាទបាទលើទាត់ស្វីពីលេងមួយទៀតអាយ៉ារុញទៅក្រោយ
ចាន់លេងលើកឡើងខ្ពស់ឈូសទៅមួយទៀតចាន់លេងទម្លាក់មុខអាយ៉ាចាន់លេងលើកឡើងខ្ពស់ឈូសមួយទៀតចាន់លេងខ្វេខ្វេទៅវិញកាប់មកវិញអើយអត់ឆ្លងទេបាទឆ្លងបន្ទុកបាត់ទីរបស់បាទស្ដាយមែនតើមកគ្រាប់នេះឥឡូវចាប់ផ្ដើមបន្តបូនបាទស្វីសដោពីខាង3បាទទៅហើយចាន់លេងកាប់ត្រឡប់មកវិញចាន់លេងតម្លាក់អាយ៉ាតម្លាក់មុខចាន់លេងលើកមកក្រោយកាប់ត្រឡប់ទៅវិញកាប់ពីលេងកាប់ទៅវិញកាប់ទៅវិញមួយទៀតលេងទៅបានអូយកាប់មួយទៀតកាប់ពីលេងមួយទៀតរុញទៅក្រោយអូយចាញ់ក្រៅបាត់ទៅហើយបន្ទុក10ស្មើមកមក10ស្មើទៅហើយបាទឥឡូវនេះបងប្អូនប្រិយមិត្តអរគុណរីករាយទស្សនាបន្ត10បន្ទុកស្មើត្រៀមតតស្វិសចេញពីខាង3បន្តទៀតចាន់លេងលើកឡើងខ្ពស់ឈូសទៅវិញចាន់លេងលើកឡើងខ្ពស់ពោះឈូសទៅវិញមួយទៀតចាន់លេងតម្លាក់មុខរុញទៅក្រោយចាន់លេងមកពោះឆ្ងាយបាទលេងបាល់វែងកាប់ពីលេងទប់អត់ជាប់ទេមកគ្រាប់នេះអែមណាស់បងប្អូនបាងឆ្វេងលោកយ៉ាដល់ទេបាទទឹកក្បាលពោះបាត់ហើយបាទឥឡូវនេះចាប់ផ្ដើមបន្តទៀតមូនបាទត្រីមត្រីមតាត់ស្វីពីលេងលើកឡើងពោះចាន់លេងកាប់ស្មើបលេអូចាន់លេងកាប់មកមួយទៀតអូយទប់បានចាន់លេងមកមកគ្រាប់ទៀតវ៉ាវចាន់លេងកាប់បុកឆ្វេងតែម្ដងចាន់លេងកាប់ឆ្វេងទៀតចាន់លេងកាប់ឆ្វេងទៀតចាន់លេងលើកឡើងខ្ពស់វ៉ាវលេងបាល់ឆ្ងាយម្ដងអាយ៉ាតម្លាក់មុខអត់ឆ្លងទេអស់ចំហើលីងបាទអស់ចំហើឥឡូវ11បាទហើយបងមកឡើងមួយគ្រាប់ទៀតហើយបាទពីលេងតាំងស៊ីទេបងមកបាទម៉ាស៊ីនកណោះមួយកណែម៉ាស៊ីន3ហ៎ធុកបាទឥឡូវទស្សនាបន្តទេមូនបាទអោលេងឈូសខ្សែត្រង់អឺបាល់នេះចាញ់ហើយចាញ់ក្រៅបាត12ទៅហើយមូនបាទវ៉ាវចាន់លេងឡើង12ហើយមកគ្រាប់នេះអាយ៉ាតាត់មកគ្រាប់ទៀតពីលេងអោចាន់លេងកាប់មកមួយទៀតឈូសទៅខ្សែត្រង់បាទលេងពួកអាយ៉ាចេញក្រៅបាត់ចេញក្រៅបាត់ទៅហើយមូនបាទ12ទល់នឹង10ប្រិមិត្តអរគ្នាខាងចាន់លេង12បាទខាង3បន្ទុក10បាទឥឡូវនេះគឺជារជ្ជកាលរបស់កុមារទេពចាន់លេងហើយមូនបាទលេងលីង12ម៉ែត្របាទ12ម៉ែត្របាទឲ្យមួយទល់នឹង3ទៀតបាទត្រីបន្តពីខាង3បាទហុកចាន់លេងកាប់មកតែម្ដងចាន់លេងកាប់មួយទៀតអត់ຕົកទេ3កូនអត់ឆ្លងទេបាទតាមប៉ិតຕົបបាល់របស់ចាន់លេងនេះមិនគ្រាប់នេះຕົកទៅអត់ដល់ពុំចាន់លេងកាប់មកមកតែហឹងបាទមកអស់ដៃតែម្ដងបាទត្រីមទាត់ស្វីពីលេងអាយ៉ាតម្លាក់មុខចាន់លេងរុញក្រោយកាប់ពីងហុកវិញចាន់លេងលើកឡើងពួរបងហុករុញទៅក្រោយកាប់ពីលេងឆ្វេងយកបានកាប់ពីលេងមួយទៀតណេះអូយអាយ៉ាខ្វេមុខអាយ៉ាចាន់លេង
វិញទៀតស៊ីបាត់ទៅហើយដាច់ចកេះមកបាត់ដាច់ចកេះភីងបាទរត់អត់តាន់ទេមកក្របនេះអត់ទៅដៃបាទបាល់មកក្របមិញបើហាក់បីដូចយកទៅដបូលមកបាទទៅដបូលត្រៀមបន្តបងបាទត្រៀមសវិសទាត់ចេញពីខាង3 12ទល់នឹង10កាប់ទៅវិញចាន់លេងចាន់លេងក្រៅម៉ាស៊ីនហើយចាន់លេងតលាក់ចាន់លេងលើកឡើងពួរឈូសត្រឡប់ទៅវិញចាន់លេងលើកឡើងពួរអាយ៉ាឈូសមួយទៀតអមែនតែនកាប់មកស្មើផ្លេអាយ៉ាຕົបបានចាន់លេងលើកឡើងពួរតលាក់មុខអមែនតែនឈូសទៅមួយទៀតចាន់លេងកាប់រុញទៅក្រោយចាន់លេងកាប់រុញទៅក្រោយមួយទៀតចាន់លេងកាប់ចេញក្រៅខ្លួនឯងបាត់11 12ទៅហើយ11 12ទៅហើយបើចាន់លេងបាឡានីបុំបារីរីទស្សនាបន្តត្រៀមតាត់ស្វីសចេញពីខាង3 11ពិន្ទុទល់នឹង12បាទមិញនេះគឺបាត់ត្រឹម9ឥឡូវឡើងបដាបដា12 11ចាន់លេង12នាំមកមករាប់ចាន់លេងលើកឡើងគួឈូសទៅមួយទៀតចាន់លេងខ្វែមុខរុញទៅក្រោយចាន់លេងអឈូសទៅមួយទៀតគួចាន់លេងលេងបាល់ស្មើប្លេមកមួយទៀតបុកឆ្វេងបុកឆ្វេងទៀតហើយឆ្វេងមួយអាយ៉ាបាងហុកត្រាប់ទៅវិញកាប់ពីលេងតលាក់មុខអាយ៉ាលើកឡើងគួកាប់ទៅពីលេងកាប់មកមួយទៀតបានដៃហើយបាទ12ម៉ែត្រកាប់យកកាប់យកអូយកាប់មួយទៀតវ៉ាវកាប់សុតអូអត់មានស្អិតមុខទេកាប់មួយទៀតហើយហកកាប់មួយទៀតហើយអូយចេញក្រៅបាត់ចេញក្រៅបាត់12ស្មើអែមណាស់ស្មើស្រួលលេងបងមក12ស្មើស្រួលលេងទាំងក្រៅទាំងក្នុងហើយបាល់ចាប់បដាបន្តបងបាទទាត់ស្វីពីខាង3 12ស្មើស្រួលលេងលើកទៅក្រោយកាប់ពីលេងអូចេញក្រៅបាត់13បាទប្រិមត្តរបស់គ្នា13ហើយអូមានរឿងអ្វីកើតឡើងហើយ13ទល់នឹង12នោះបាទចាន់លេងតុបជាប់អត់ទេបងបាទ13ទល់នឹង12បាទខាង3គាត់ចាប់បដាគេហៅថាមានទឹកមាត់លេវិញទេបងបាទបាទមានសង្ឃឹមវិញហើយបាទមិញនេះគឺបាត់ត្រឹម9ឥឡូវឡើង13ហើយ13 12នាំមកមកគ្រាប់អត់អីទេចាន់លេងចាន់លេងមួយមួយឈូសទៅមួយទៀតកាប់ពីលេងអោកាប់ពីលេងមួយទៀតអោចាន់លេងតលាក់មុខចាន់លេងមកប្លុកកដាលចាន់លេងខ្សែត្រង់បាទបំបែកក្បាច់ខាង3ម្ដងប្លុកកដាលអូយតបបានគួយយើអត់បានទេខាង3ដដើមគ្នាបដ ாய் បាទបំបែកក្បាច់តលតែបានបងមកឆ្វេងស្ដាំស្័យបាទទៅមកទៅមកតលាក់ខាងមុខស៊ីបាត់បាទបច្ចេកទេសក្បាច់មកក្បាច់នេះស័យស្វេងស្ដាំបាទតលាក់មុខល្អមែនតើឥឡូវទាត់ស្វីពីលេងឱកាសអឺតូចបាត់ស្ដាយបងបាទ13ស្មើទៅហើយអូយមកគ្រាប់នេះទាត់ស្វីសស៊ីតែម្ដងមកឥឡូវទាត់ពីលេងមកគ្រាប់ទៀតអាយ៉ាចាន់លេងឈូកខ្សែត្រង់អូចេញក្រៅបាទស
6 point បានទៅខាងច័ន្ទលេងបណ្ដោយអូយ14ទៅហើយនៅ14ណាបងមើលមានរឿងអ្វីកើតឡើងទៀតហើយឱកាសផ្ដាច់ពីច័ន្ទលេងលើកឡើងពួរច័ន្ទលេងឈូសត្រឡប់ទៅវិញច័ន្ទលេងកាប់ស្មើប្លេច័ន្ទលេងកាប់មួយទៀតច័ន្ទលេងតលាក់មុខអត់ស៊ីទេអូចេញក្រៅបាត់សាច់បាត់ទៅហើយជ័យជំនះចប់សពគ្រប់កាត់សេចក្តីបើខាងច័ន្ទលេងទទួលបានជ័យជំនះដោយពិន្ទុ15ទល់នឹង13អរគុណប្រិយមិត្តអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់យើងបងបាទ